បាហំតតៃព្រំអំបងព្រំអរន្តនិហិធម្មតតត្រាំត្រាំកវិដោជាតាត្រតតុលនុកំបានដល់តលឲ្យយើងផ្លែតាមភារកិច្ចOh, my God.
ព្រះគុណថ្លៃព្រះមីមុនប្រទេសណាព្រះគុណព្រះបរិស័ទដែលគាត់ខាត់តែមោហាអាយការមានបញ្ញាប្រកាន Om Chakla Aknumotaniya Bhagatra Pong Chakla Om Aknumotaniya Om Chakla Aknumotaniya សតិហណោហរហតੰធម្មង្គពានបតិយាសោសោសੰលបតិបញ្ញੰអបមតោវិចក្ខណោអ្នកដែលជឿនៅធម៌របស់ព្រះអរហន្តហើយធម៌នាំដល់ត្រើយគឺព្រះនិព្វានទាំងមិនប្រមាទឲ្យខាតសើទានធ្វើអ្វីក៏មានការពិចារណាជាអ្នកស្ដាប់ធម៌ខំស្ដាប់ដោយល្អមិនពោលមកក៏មិនពោលចរចាមិនធ្វើរំខានពេលស្ដាប់ទេសនាតែងបានបញ្ញាភ្លឺថ្លាដោយពិតសូមពុទ្ធបរិស័ទអ្នកស្កាត់ស្ដាប់ធម៌ខំស្ដាប់ដោយល្អយកជាគំនិតទុកជាមេរៀនសម្រាប់ជីវិតកុំឲ្យងងឹតលុះមរណាព្រះធម៌មិនស្ដាប់ច្បាប់និងមិនអាននឹងចេះចាំបានមកពីណាខ្លួនឯងមិនស្វែងរកជោគវាសនាសង្ឃឹមទេវតាណាគេអាណិតព្រះច័ន្ទបំភ្លឺព្រះអាទិត្យបំភ្លឺនៅក្នុងពេលថ្ងៃច័ន្ទពេញបរមីបំភ្លឺនៅក្នុងពេលយប់រីឯព្រះធម៌សែនល្អលឹះលុបបំភ្លឺថ្ងៃយប់ដល់ជនប្រុសស្រីការស្ដាប់នៅព្រះធម៌ដោយគោរពរមែងទទួលបាននៅបញ្ញាយោនរោរីនរៈអ្នកទាំងឡាយហើយបានកើតមកហើយជាមនុស្សគ្រប់អង្គាជាលៀបឧត្តមសំសោភាជូនអ្នករាល់គ្នាសាងដើមទុនកំបីលងលក់វងវែងផ្លិចចោះចាញ់កលបិចនៃកម្មគុណគិត
កាញ់កុំឲ្យចាញ់ចិត្តមុនតែសុនដសោយគួងស្ដាយក្រោយសាងល្អក្រណាស់ដូចច្រាស់ទឹកទោះល្ងាចទោះព្រឹកគួកុំបណ្ដោយទោះទាំងទឹកភ្នែកមកជ្រែកក៏ដោយចុងក្រោយផលបានខ្សានសុខាសុខោបញ្ញាសអុជយោការសន្សំបុណ្យកុសលជាញឹកញាប់រឿយរឿយរមែងទទួលបាននៅសេចក្តីសុខសមនមោទនីនមោតស្សវគ្គវតោរហតោសម្មាសម្ពុទ្ធស្សនមោតស្សវគ្គវតោរហតោសម្មាសម្ពុទ្ធស្សនមោតស្សវគ្គវតោរហតោសម្មាសម្ពុទ្ធស្សនមោតថោរតនតយស្សតូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមអ្នកមាសការក្រាបថ្វាយបង្គំទិសដៅចំពោះគុណនៃព្រះរតនត្រៃទាំង3មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ដុងដំប្រសើរខ្ពង់ខ្ពស់លើសលោកដោយសេចក្តីគោរពជ្រះថ្លាសូមធ្វើសេចក្តីរាប់អានចំពោះបករណាព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលគង់ស្ដាប់ពធទេសនានៅក្នុងថ្ងៃនេះចម្រើនពរចំពោះលោកអាចារ្យគណៈកម្មការញោមញាតសាធុសប្បុរសស្រីប្រុសប្រជាពុទ្ធបរិស័ទម្ចាស់ទានប្រធានបុណ្យញោមញាតបានអញ្ជើញចូលរួមនៅក្នុងកិច្ចកម្មវិធីបុណ្យនេះសពន្តរាយនិវរណដ្ឋំដោយការតាមបទប្រពៃកិច្ចខាងដើមនៃពធទេសនាសូមការពារបជារេរាំងនៅរាល់ឧបទ្រពឧបវ័នភ័យអន្តរាយទាំងឡាយទាំងពួងដែលកំពុងតែកើតមានដល់សន្តានទឹកប្រតីបករណាប្រគុណម្ចាស់ទឹកចិត្តញោមញាតសាធុសប្បុរសស្រីប្រុសប្រជាពុទ្ធបរិស័ទទាំងអស់នោះក៏សូមឲ្យបរិវេសជាចេញឆ្ងាយចាប់តាំងអំពីពេលនេះតរៀងទៅអងសមនមោទនីសពន្តរាយនិវរណដ្ឋំអិតោបរង្គធម្មង្គទេសេសាមិដតីអំពីបទនមស្ការបណាមគាថានេះទៅតម្រូវលើខ្ញុំបគុណាថ្មាភិបបានឱកាសពេលវេលាក្នុងការអរតនីនៅព្រះធម៌មកសម្ដែងប្រគេននិងចែកជូនដើម្បីបានជាទីសំដាប់នៅក្នុងកិច្ចនៃពិធីបុណ្យតេកេណានុពទានគម្រប់ខួប7ឆ្នាំហទិសមគ្គផលជូនចំពោះលោកឪពុកនាមបុត្រហនអ្នកម្ដាយពនាមសិនត្រើងដែលបានលះលោកនេះទៅកាន់លោកខាងមុខព្រមទាំងកិច្ចនិតកេណានុពទានឧទ្ទិសកុសលចំពោះបុព្វការីជនទាំងឡាយមានជាដូនជាតាញាតិនៅក្នុងសង្សារវត្តទាំងអស់ដែលបានលាចាកលោកនេះទៅកិច្ចកម្មវិធីបុណ្យនេះប្រព្រឹត្តទៅនាថ្ងៃសៅរ៍4រោចខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី27ខែមេសាឆ្នាំ2024ស្ថិតនៅគេហដ្ឋានរបស់អ្នកស្រីហនងានស្ថិតនៅភូមិស្នាយបនឃុំជីផុចស្រុកមេសាខេត្តព្រៃវែងក្រោមសេចក្តីចេះថ្លាពីម្ចាស់ទៀនប្រធានដំបនមានអ្នកស្រីហនលៀបនិងស្វាមីព្រមទាំងបុត្រអ្នកស្រីហនភិតនិងស្វាមីព្រមទាំងបុត្រលោកខោន
ផននិងភរិយាព្រមទាំងបុត្រលោកហ៊ុនភៀននិងស្វាអ្នកស្រីហ៊ុនភៀននិងស្វាមីព្រមទាំងបុត្រលោកហ៊ុនខ្ចីនិងភរិយាព្រមទាំងបុត្រលោកអ្នកស្រីហ៊ុនងាំនិងស្វាមីព្រមទាំងបុត្រអ្នកស្រីហ៊ុនងាននិងស្វាមីព្រមទាំងបុត្រលោកហ៊ុនភៀននិងភរិយាលោកហ៊ុនពៅនិងភរិយាព្រមទាំងបុត្ររួមព្រមជាមួយនឹងបងប្អូនកូនចៅញាតិផៅសន្តានចិត្តឆ្ងាយទាំងអស់ប្រពឡើងជាពិធីបុណ្យនេះឲ្យកើតឡើងជាកិច្ចតកិណានុបទានជាកិច្ចដឹងគុណចំពោះលោកអ្នកដ៏មានគុណផងនិងជាបុណ្យអ្នកជាបុណ្យនិធិសម្រាប់កូនចៅប្រុសស្រីខ្លួនឯងផ្ទាល់ដែលកំពុងតែរស់នៅមានក្នុងការរស់នៅក្នុងជីវិតបច្ចុប្បន្ននេះផងឥឡូវបន្តអំពីការធ្វើបទនមស្ការសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនេះទៅដល់ពេលវេលានៃការស្ដាប់នៅព្រះធម៌ទេសនាកិច្ចនៃការសំដែងព្រះធម៌ទេសនានេះជាកិច្ចមួយសំខាន់នៅក្នុងពិធីបុណ្យដែលមិនអាចខ្វះបានហើយហេតុអីទៅបាននាំគ្នារៀបចំតែពិធីបុណ្យហើយមានការសម្ដែងព្រះធម៌ទេសនានៅក្នុងពេលវេលានៃកិច្ចពិធីបុណ្យនេះតាមប្រពៃណីទំនៀមទម្លាប់អ្នកកាន់ព្រះពុទ្ធសាសនានៃយើងព្រះសម្មាសម្ពុទ្ធក្តីដែលព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពុទ្ធញ្ញាណព្រះអង្គបានសម្ដែងព្រះធម៌បន្តអំពីការត្រាស់ដឹងរបស់ព្រះអង្គហើយការសម្ដែងព្រះធម៌នោះដើម្បីបង្ហាញផ្លូវណែនាំផ្លូវសម្រាប់សត្វលោកទាំងឡាយជាអ្នកបដិបត្តិគោរពតាមធ្វើតាមលំអានធ្វើយ៉ាងណាឲ្យជីវិតនៃការរស់នៅក្នុងពេលបច្ចុប្បន្នបានសេចក្តីសុខរហូតដល់ពេលដែលលាចាកលោកនេះទៅជាឧបនិស្ស័យធ្វើឲ្យជីវិតរបស់ខ្លួននេះរលាស់ខ្លួនចេញចាកអំពីសង្សារវដ្តនេះបានយ៉ាងណាមិញក្នុងពិធីបុណ្យដែលយោមញាតសាធុសប្បុរសស្រីប្រុសម្ចាស់ទានប្រទានដំបុណ្យគ្រប់រូបគ្រប់ប្រាណទាំងអស់បានចំណាក់ច្រាក់ចាយចំណាយធនធានប្រពជាពិធីបុណ្យនេះឲ្យកើតឡើងគោលបំណងគឺចង់បានបុណ្យចំពោះបុព្វការីជនដែលមានដែលបានលាចាកលោកនេះទៅទូយ៉ាងមានលោកតាបុត្រហោលោកយាយសិនត្រើងជាដើមអញ្ចឹងដើម្បីប្រពឲ្យបុណ្យនេះប្រព្រឹត្តទៅបានជាទីជ្រះថ្លារបស់ជាអ្នកនិជនក្នុងពេលបច្ចុប្បន្ននេះផងនឹងធ្វើឲ្យត្រូវតាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធផងក៏បានប្រពៃឡើងរៀបចំចាត់ចែងជាពិធីបុណ្យនេះឲ្យមានការសម្ដែងព្រះធម៌ទេសនាជាការដឹកនាំណែនាំផ្លូវបង្ហាញផ្លូវសម្រាប់វិថីជីវិតនៃការរស់នៅនឹងផងជាមេគាមួយនៃការធ្វើបុណ្យកុសលនេះឲ្យប្រព្រឹត្តទៅបានត្រឹមត្រូវតាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធផងដូច្នេះសម្រាប់ជីវិតនៃការរស់នៅរបស់មនុស្សយើងគ្រប់រូបញោមញាតសាធុសប្បុរសស្រីប្រុសប្រជាពុទ្ធបរិស័ទរមែងតែងតែជួបនឹងសេចក្តីទុក្ខសេចក្តីកង្វល់រួមផ្សំជាមួយនឹងការសប្បាយរីករាយនៅក្នុងដំណើរជីវិតប៉ុន្តែប្រសិនបើយើងមិនបានគិតឲ្យដល់
ពេលដែលញោមញាតសាទុសប្បរោះបានសប្បាយញោមញាតទាំងឡាយតែងតែមានការភ្លេចខ្លួនភ្លេចស្មារតីប៉ុន្តែនៅពេលដែលញោមញាតសាទុសប្បរោះស្រីប្រុសប្រជាពុទ្ធបរិស័ទមានសេចក្តីຕົកក្របសង្កត់កាលណាហើយទើបនឹកឃើញអំពីកੰលឹះរកដំណោះស្រាយដោះចេញអំពីសេចក្តីຕົកនេះបានព្រះចិនស្រីព្រះអង្គលោកសម្ដែងថាជីវិតរបស់សត្វលោកដែលប្រព្រឹត្តទៅជាសេចក្តីຕົកប្រព្រឹត្តបានមកពីអវិជ្ជាគឺកិលេសនិងតណ្ហាដែលជាចំណងចងឆ្វាក់ភ្ជាប់នៅសតិអារម្មណ៍នៅវិញ្ញាណរបស់សត្វលោកដែលពោពេញទៅដោយបញ្ចក្ខន្ធមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលជាទីប្រជុំចុះដល់សេចក្តីຕົកទាំងពួងសេចក្តីຕົកទាំងពួងកើតឡើងមកពីការចង់បានការប្រាថ្នាការចំណងចង់បានគ្រឿងចប់ចម្ពាក់ផ្សេងផ្សេងកាលណាបើគ្មានការចង់បានគ្មានការប្រាថ្នាគ្មានការស្រឡាញ់គ្មានការស្អប់សេចក្តីទុក្ខទាំងឡាយរបស់សត្វលោកនឹងក៏អត់មានដែរអញ្ចឹងយ៉ាងណាមិញសេចក្តីសុខរបស់យើងកើតមានក៏ដោយសារតែការស្រឡាញ់ដោយសារការស្អប់ពណ៌ត្រូវអារម្មណ៍ជាទីគាប់ចិត្តរមែងរីករាយពណ៌ត្រូវអារម្មណ៍មិនជាទីគាប់ចិត្តក៏រមែងតែងតែជាការទុក្ខដោយទូយ៉ាងញាតញោមប្រជាពុទ្ធបរិស័ទប្រព្រឹត្តកិច្ចការងារប្រកបប្រកបចិញ្ចឹមជីវិតទៅរកទទួលទាននឹងមានអ្នកចូលរួមសហការបានល្អទៅក៏រីករាយសប្បាយអញ្ចឹងទៅប៉ុន្តែប្រសិនបើគ្មានអតិថិជនគ្មានអ្នកមកចូលរួមជីវរបស់ញាតញោមទេក៏កើតទុកប្រព្រឹត្តទៅសេចក្តីទុកនឹងក្រោបសង្កត់កੰលឹះនៃការបំបត្តិនៅសេចក្តីទុកគឺបដិបត្តិធម៌ទោះបីជាអាជីវករអាជីវកម្មក្តីដែលរស់នៅត្រូវការធម៌មិនមែនអត់ធរទេញោមពុតបរិស័ទព្រោះនៃការរស់នៅរបស់ញោមញាតសាទុសប្បរោះស្រីប្រុសប្រជាពុតបរិស័ទសំខាន់បំផុតអ្នកដែលរស់នៅក្នុងពេលបច្ចុប្បន្នញោមញាតសាទុសប្បរោះស្រីប្រុសមាននៅសច្ចធម៌ការរស់រៀនមានជីវិតការបកប្រកបកិច្ចការងារអ្វីក៏ដោយប្រសិនបើញោមញាតសាទុសប្បរោះស្រីប្រុសទាំងអស់គ្មានមេត្តាចិត្តការគោរពអរតម្លៃគ្នាទេគ្មានភាពទៀងត្រង់ស្មោះត្រង់ជាមួយគ្នាទេរស់នៅជាមួយគ្នាអត់បានសុខទេញោមញាតសាទុសប្បរោះអញ្ចឹងតើតើបានសុខនឹងគឺអាស្រ័យទៅលើការរស់នៅជាមួយគ្នានឹងឲ្យតម្លៃគ្នាស្មោះត្រង់ជាមួយគ្នាមិនកັບកេងមិនណាមិនលំអៀងឬក៏គេហៅថាមិនលំលងមិនបំភ្លឹះការពិតអានឹងគឺមានអតិតិជនមាននឹងអ្នកសហការជាមួយគេជឿទុកចិត្តជាមួយយើងអញ្ចឹងធររបស់ព្រះសម្មាសម្ពុទ្ធនោះគឺសច្ចភាពសច្ចធរជីវិតនៃការរស់នៅរបស់យើងបើខ្វះភាពសច្ចនេះមួយកាលណាហើយរស់នៅក្នុងសង្គមជាតិនឹងគេលែងជឿហើយគេលែងទុកចិត្តហើយញាតិញោមប្រជាពលរដ្ឋបរិស័ទបើនិយាយបាត់ដៃខ្នងដៃនិយាយលើផ្លេចក្រោយនិយាយមុខផ្លេចក្រោយនិយាយក្រោយផ្លេចមុខហើយមិនបានប្រកាន់យកសច្ចភាពទេមិនអាចរស់នៅបានទេញាតិញោមរស់នៅនឹងក៏ព្រះសេចក្តីសុខដែរព្រោះគ្មានភាពសម្បិតតែខ្លួនឯងហ្នឹងក៏មិនបានស្មោះត្រង់ជាមួយខ្លួនឯងនឹងផងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកនិយាយពីសត្រូវរវាងគ្នាបុគ្គលក្នុងលោកយើងឃើញតែពីសត្រូវនៅពីខាងក្រៅ
អ្នកដែលមានការឆ្លោះប្រកែកតោះតែងខ្វែងគំនិតធ្វើសកម្មភាពកាយវិការមិនត្រឹមត្រូវជាមួយខ្លួនស្អប់ខឹងមិនជាទីគប់ចិត្តទេណារំបែងតែងតែប្រកាន់មមថាអេមិនក៏បកគលនឹងមិនក៏មិនធ្វើអញ្ចឹងតាមខ្ញុំមិនក៏ធ្វើអញ្ចឹងដាក់ខ្ញុំប៉ុន្តែយើងភ្លេចថាខ្លួនយើងនឹងធ្វើជាសត្រូវជាមួយខ្លួនយើងនឹងផងដែរសត្រូវជាមួយខ្លួនយើងញាតិញោមប្រជាពុទ្ធបរិស័ទដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសំដែងណាថាការដែលយើងធ្វើសត្រូវជាមួយយើងព្រោះយើងមិនបានស្មោះត្រង់ជាមួយខ្លួនយើងហើយស្មោះត្រង់បែបដូចម្ដេចស្មោះត្រង់នៅក្នុងទីនេះយើងមិនបានលះបង់នៅភាពប្រកាន់ជាទូឯងជាទូសំខាន់នៅក្នុងជីវិតទេដោយយកអត្តាធិបតេយ្យយកខ្លួនឯងជាធំប្រកាន់មុំស្ថិតនៅក្នុងអស្មិមេះការប្រកាន់យកនៅសច្ចៈនឹងមិនបានប្រកាន់យកសច្ចធម៌ប្រកាន់យកនៅលោកធម៌ឲ្យត្រប់សង្កត់មានលៀបអត់លៀបមានយុះអត់យុះមានសុខទុក្ខសសារនិន្ទាលោកធម៌8នឹងត្រប់សង្កត់កាលណាហើយជីវិតរបស់សត្វលោកទាំងឡាយរំមែងតែងតែជួបប្រទះស្ដីទុក្ខត្រប់សង្កត់កើតឡើងញោមញាតិប្រជាពុទ្ធបរិស័ទនឹងមិនស្មោះត្រង់យើងប្រឆាំងយើងធ្វើអំពើអាក្រក់ផ្សេងផ្សេងដោយកាយកម្មវាចីកម្មមโนកម្មការធ្វើអាក្រក់ដោយការសម្លាប់បំបត្តិបង់អាយុជីវិតសត្វទាំងឡាយលួចត្រាស់បត្តសម្បត្តិដីមានការប្រព្រឹត្តខុសនៅទង្វើមិនល្អផ្សេងផ្សេងលើប្រពន្ធកូនប្តីស្រីដោយអំពើបេសាចារផ្សេងផ្សេងឬក៏មានការភូតភរកុហកបោកប្រាស់នឹងចំពោះអ្នកដតីការពិសាការសេពគ្រឿងញៀនគ្រឿងញាមផ្សេងផ្សេងដែលជាហេតុប៉ះពាល់ដល់លោកធម៌ប៉ះពាល់ដល់សតិសម្បញ្ញញៈនឹងការប្រកាន់មមការភូតភរកុហកបោកប្រាស់រហូតដល់ការចងគំនុំគុំគួនព្យាបាទសម្លឹងរំពៃទោសកំហុសអ្នកដតីទាំងអស់នេះហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាសត្វសឹងតែជាទំនាស់សត្វតែជាសត្រូវចំពោះខ្លួនឯងទូធរទាំងឡាយ3ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងមានលោភៈការលោភលន់ការបត្រាចង់បានទោសៈការប្រកាន់មមការខឹងក្រោធមោហៈការវង្វេងស្ថិតនៅក្នុងអវិជ្ជាមិនដឹងមិនយល់ឃើញទោសបំភ្លឺទៅជាគុណឃើញគុណបំភ្លឺទៅជាទោសទាំងអស់នេះដែលជាមេនាំឲ្យយើងនឹងធ្លាក់ទៅក្នុងអំណាចនៃទូគឺមច្ចុរាជនៅក្នុងសង្សារវត្តនេះមានលោកធម៌3មានលៀបអសន្តោសមានលោកធម៌3អសមានលោភៈមានអសន្តោសធម៌3មានលោភៈទោសៈមោហៈទាំង3នឹងជាអន្តៈជាចំណងចងសត្វលោកទាំងឡាយឲ្យធ្លាក់ទៅក្នុងអំណាចរបស់មច្ចុរាជញាតិញោមមច្ចុរាជអញ្ចឹងហើយមច្ចុរាជនឹងអ្នកណាក៏គេខ្លាចដែរមច្ចុរាជគឺការស្លាប់កាលណាបើមាននៅការខឹងក្រោតការប្រកាន់មមការលោភលន់ការវង្វេងសិតតែជាហេតុនាំឲ្យស្លាប់ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងញាតិញោមអបមាទេនៈសម្បតេថៈបរោះស្ត្រីក្នុងលោកកាលបើមិនប្រមាទឈ្មោះថាមិនស្លាប់មិនប្រមាទចំពោះធរមិនប្រមាទចំពោះបុគ្គលអ្នកដតីមិនប្រមាទចំពោះញាតិផៅសន្តានមិនប្រមាទចំពោះជីវិតនិងសង្ខារទាំងឡាយហ្នឹងហើយមិនប្រមាទហ្នឹងបានន័យថាមិនធ្វេសប្រហែស
្នឹងហ่ะមិនមើលងាយសេចក្តីប្រមាថកាលណាបើយើងធ្វេសប្រហែសនៅក្នុងទីនេះធ្វេសប្រហែសជាមួយជីវិតរស់នៅដែលប្រស្រ័យតាក់តងគិតឬថាអាត្មាអញនឹងមានជីវិតនៃការរស់នៅនឹងជាប្រកបដីហ្នឹងហ่ะមិនយល់មិនឆាប់សង្ខារធម៌រមែងមិនទៀងកាលណាបើមិនទៀងរមែងតែស្លាប់គ្មានបុគ្គលណាម្នាក់នៅក្នុងលោកកសន្និវាសនេះអាចកំណត់សម្គាល់ដឹងថាខ្លួនឯងនឹងស្លាប់នៅក្នុងពេលណាឡើយព្រោះសេចក្តីស្លាប់នៅគៀកចិត្តចិត្តបង្កោទោះបីកើតទុកក៏ស្លាប់ទោះបីសបាយក៏ស្លាប់កំពុងតែកើតទុកនឹងកើតសេចក្តីស្លាប់ក៏មានកំពុងតែរីករាយសបាយរំថើបនឹងកើតទុកទៅស្លាប់ទៅក៏មានសេចក្តីទាំងអស់នោះដែលព្រះអង្គលោកសម្ដែងថាសង្ខារអត់ទៀងសង្ខារតមិនទៀងមិនពិតមានកិរិយាកើតឡើងហើយនឹងរលាស់នឹងរលត់ទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទើបតាមនៅសេចក្តីសុខគ្រប់យ៉ាងបើមិនទាន់អស់នៅសង្ខារការប្រាថ្នាការចង់បានការជាចំណងជាប់ជ្វាក់ឆ្វាក់ជាប់ទេជីវិតរបស់សត្វលោកទាំងមូលរមែងតែស្លាប់ជាប្រកបដីណែញាតិញោមបជាពុតបរិស័ទនឹងប្រមាថមើលងាយចំពោះជីវិតប្រមាថចំពោះធម៌ប្រមាថចំពោះអ្នកពូធម៌មិនគោរពមិនឲ្យតម្លៃចំពោះធម៌ញោមញាតិសាទុសពបរោះញាតិញោមពុតបរិស័ទដឹងស្រាប់ហើយហ្នឹងណែនាំអប់រំកូនចៅប្រុសស្រីនៅពេលដែលគេមិនស្ដាប់គេមិនបានយកអារម្មណ៍នឹងស្ដាប់ញាតិញោមពិបាកចិត្តនឹងហាត់អីបងកូននឹងនិយាយទៅផ្ដែផ្ដើណែនាំមិនបានណានិយាយមិនស្ដាប់និយាយមិនតាមប៉ុន្តែរឿងទាំងអស់ហ្នឹងមកវាសំពូជពូជរបស់យើងហ្នឹងអង្ការតែគេនិយាយយើងអត់ស្ដាប់ដែរនៅពេលដែលមិនស្ដាប់នឹងហើយញោមញាតិប្រជាពុតបរិស័ទបើមិនស្ដាប់ចំពោះព្រះសម្ដីមនុស្សទូទៅអត់ជាបញ្ហាអីទេប៉ុន្តែប្រសិនបើមិនស្ដាប់ចំពោះធរអរិយប្រាជ្ញកវីបណ្ឌិតលោកពូទេនឹងប្រព្រឹត្តទៅអវិជ្ជាកើតឡើងរៀនក៏មិនចេះនឹងចំណាំក៏អត់បានដែរព្រោះទោសនៃបុគ្គលអ្នកប្រមាថធម៌រមែងប្រព្រឹត្តទៅធាក់នៅក្នុងអវិជ្ជាមិនស្ដាប់ណាពាក្យបាច់លើកឡើងថាប្រធមមិនស្ដាប់ស្ដាប់មិនអានចេះចាប់អានមកពីណាហ្នឹងបើយើងអត់ស្ដាប់ទេធម៌ហ្នឹងក៏អត់កើតឡើងបានចំពោះយើងដែរហើយបើអត់ស្ដាប់ចម្រៀងអត់ជាប់ទោសអត់មានបាបទេញាតិញោមប៉ុន្តែបើយកធម៌មកហើយមិនស្ដាប់ធម៌មិនបាច់យកមកទេនាំទៅបាបពោប្រមាថនៅក្នុងធម៌ហ្នឹងហើយមិនបានបន់ហើយបាបទៀតនឹងខាតញាតិញោមខាតចំណុចទី3ប្រមាថចំពោះអ្នកដតីមនុស្សរស់នៅក្នុងសង្គមធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាបើបុគ្គលប្រមាថមើលអ្នកដតីបុគ្គលនោះឯងរមែងប្រព្រឹត្តទៅសេចក្តីនឹងលងងខ្លៅលងងខ្លៅទីនេះលោកស្ដាប់ថាមិនចេះមិនដឹងមិនយល់អ្នកដែលចេះអ្នកដែលដឹងអ្នកដែលយល់គេយល់ស្ថានភាពពេលវេលានិងកលៈទេសៈមិនមែនប្រព្រឹត្តទៅថាត់នៅក្នុងពេលណាមួយដែលគួរប្រព្រឹត្តទៅបានទេញាតិញោមគេមើលកាលអាយ៉ាងកាលឡោរីកានេះអហង្រីអញនឹងការតេកប3ធ្វើកម្មន្តកម្មអ្វីគាត់ទោះបីក្នុងការធ្វើនេះទោះជាអំពើបែបណាក៏ដោយពេលនឹងគួពោពេលនឹងគួនិយាយពេលនឹងគួប្រស្រ័យតាក់តងសំដែងចេញនៅសកម្មភាពបែបដូចម្ដេចតើគួសំដែងឬក៏មិនគួសំដែងចេញ
បើបុគ្គលណាដឹងខ្លួនខ្លួនឯងគួរសម្ដែងចេញពេលនោះហើយរមែងប្រព្រឹត្តទៅបានជាសេចក្តីសុខជាអ្នកឆ្លាតវាងវៃប៉ុន្តែប្រសិនបើមិនបានសម្ដែងចេញទេឬក៏សម្ដែងចេញក្នុងគណៈពេលមិនសមគួរទេប្រព្រឹត្តទៅជាបុគ្គលអ្នកមានភាពល្ងង់ខ្លៅទូយ៉ាងដូចជាសម័យពុទ្ធកាលនៅក្នុងបជាតិ11ដែលព្រះអង្គប្រົບចំពោះមហាបណ្ឌកៈនិងចលបណ្ឌកៈមហាបណ្ឌកៈជាបងមានការគោរពឲ្យតម្លៃអ្នកដតីរហូតដល់រស់នៅនឹងតាំងពីកាលរស់រៀនមានជីវិតចុងក្រោយក៏រមែងឲ្យតម្លៃអ្នកដតីញាតិញោមបុគ្គលនឹងរមែងមានបញ្ញាហើយឆ្លៀវឆ្លៀសនៅក្នុងកិច្ចការទាំងពួងប៉ុន្តែចលបណ្ឌកៈជាប្អូនណោះនៅពេលដែលរស់នៅក្នុងសង្គមមួយឃើញគេខ្សត់ឃើញគេក្រឃើញគេលំបាកឃើញគេមិនសូវចេះមិនដឹងយល់ចាប់ដើមប្រមាថមើលងាយមិនឲ្យតម្លៃទេញាតិញោមអ្នកឯងនឹងកើតមកក្រណាស់ទោះបីអ្នកឯងរស់ស៊ីមួយជាតិនឹងផងក៏មិនមានដូចខ្ញុំដែរអាហ្នឹងម្យ៉ាងទៅអ្នកឯងល្ងងខ្លាំងល្ងឹតល្ងងគ្មានចេះដឹងអីទេទោះប្រឹងរៀនមួយជាតិហ្នឹងក៏មិនចេះដូចខ្ញុំផងអាហ្នឹងមួយរឿងទៀតទៅមួយរឿងទៀតចាប់ដើមប្រមាថមើលងាយធေါ်ប៉ុណ្ណឹងចំណេះប៉ុណ្ណឹងបើខ្ញុំរៀនតែ1ម៉ោងចេះអស់ហើយអ្នកឯងរៀន2 3 4 5ថ្ងៃមិនទាន់ចេះផងប្រមាថបែបហ្នឹងញោមញាតិប្រជាពុទ្ធបរិស័ទចលបណ្ឌកៈហ្នឹងនៅពេលតែកើតយន្តយកកំណត់កើតជាតិចុងក្រោយបានបួសនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធឬសមណគោតមប៉ុន្តែអត់ដែលបានសិក្សារៀនសូត្រធម៌អាពីមុនមកទោះបីក្នុងពេលបច្ចុប្បន្ននឹងខិតខំប្រឹងប្រែងស្ដាប់ទន្ទិញស្វាត់ជាយគ្រប់សពបែបយ៉ាងក៏អត់ចេះអត់ចាំដោយទោះប្រមាថពីអតីតជាតិមកណោះហ្នឹងរៀនយ៉ាងម៉េចក៏មិនចេះប្រឹងយ៉ាងម៉េចក៏មិនចេះបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រົບចំពោះចលបណ្ឌកៈនឹងថានេះមកពីទោសរបស់អ្នកឯងពីអតីតជាតិកន្លងមកប្រមាថមើលងាយអ្នកដទៃធ្វើឲ្យគេនឹងអអន់សពន់ចិត្តញាតិញោមអញ្ចឹងបានពាក្យចាស់លោកលើកឡើងថាមនុស្សសម្ដីសរចិត្តមិនយិតសរពូជគេអាចសម្គាល់ដឹងបានថាបើបុគ្គលណាមួយហាពូជពាក្យសម្ដីត្រង់ណាហើយគេអាចសម្គាល់ដឹងថាបុគ្គលនឹងមានចរិតលក្ខណៈបែបដូចម្ដេចហ្នឹងហើយព្រោះនៅក្នុងហ្នឹងហើយនៅក្នុងរឿងមួយដែលយើងគួរគិតរឿងដែលគួរគិតហ្នឹងកាយសម្បទាអវយវៈផ្សេងផ្សេងហ្នឹងសម្ដែងចេញមកពីអារម្មណ៍អ្នកបញ្ជាមើលទៅបើបុគ្គលនឹងមានកាយសម្បទាសកុតសកុំរំទុំល្អបុគ្គលនឹងគេចិត្តគេក៏ស្ងប់ល្អដែរតែបើបុគ្គលនឹងសម្ដែងចេញមកចងេងចងាងច្រឡប់តបតោងឆាងរឿងទាំងអស់ហ្នឹងក៏ចិត្តនឹងមិនស្ងប់របស់គឺរវើរវាយព្រោះបុគ្គលទាំងឡាយមានចិត្តជាអ្នកបញ្ជាមានចិត្តជាអ្នកឲ្យដំណើរការបើគ្មានចិត្តនេះជាអ្នកបញ្ជាជាអ្នកឲ្យដំណើរការទេកាយសម្បទានឹងមិនអាចកើតឡើងបានទេយកដៃទៅវាយទៅដំទៅច្រំទៅធាក់ទៅលួចទៅឆក់អ្នកដីដោយសារមានចិត្តនឹងជាអ្នកបញ្ជាទៅអាចមកអង្គុយស្ដាប់ធម៌លើកដៃប្រណម្យសំពះគោរពធម៌
អាចមករុំទុំដោយសារភាពស្ងៀមស្ងាត់អាចមកអង្គុយយកចិត្តទុកដាក់ស្ដាប់ព្រះធម៌បានក៏ដោយសារចិត្តនឹងជាអ្នកបញ្ជាមកដែរព្រោះចិត្តនៅក្នុងទីនេះលើសំដែងទៅលើសភាវៈម្យ៉ាងដែលឲ្យឈ្មោះថាសភាវៈដឹងសភាវៈដឹងនោះទោះល្អក៏ដឹងទោះអាក្រក់ក៏ដឹងហើយចិត្តនេះលោកចែកនៅក្នុងកុសលចិត្តនៅក្នុងកុសលកម្មឬក៏ចិត្តសត្វមាន89ដួង121ដួងបើបុគ្គលណាមិនចេះរៀបចំអប់រំចិត្តនឹងទេប្រកបជាចិត្តនឹងរវល់រវេងបណ្ដោយតាមខ្សែញាក់គឺកិលេសនិងតណ្ហាជាអ្នកញាក់ចិត្តនឹងឲ្យប្រព្រឹត្តទៅបានអញ្ចឹងបានពាក្យចាស់ពាក្យនៅក្នុងពុទ្ធិកាព្រះអង្គលោកសំដែងចិត្តតាំងកុតតាំងសុខាវហង្សបុគ្គលឯណាមួយអប់រំចិត្តនឹងបានល្អហើយបុគ្គលនោះអរម័យបានសេចក្តីសុខប៉ុន្តែបើយើងមិនបានអប់រំចិត្តទេជីវិតរបស់យើងនេះអរម័យតែងតែមិនប្រព្រឹត្តទៅបានសុខទេញាតិញោមព្រោះចិត្តនេះវាលោតវាកឆេងវាដារំបីគ្រប់សពបែបយ៉ាងទោះបីចិត្តនឹងអត់មានជើងដើរក៏ដោយប៉ុន្តែនៅក្នុងពេលតែមួយចិត្តនេះអាចប្រព្រឹត្តទៅបាន3 4 5រឿងអាចដើរគ្រប់ទីកន្លែងគិតឯណេះផងគិតឯណោះផងជាហេតុនាំឲ្យយើងនឹងប្រព្រឹត្តទៅកិច្ចការងារអ្វីក៏អត់បានអត់បានពិតប្រាកដដែរហ្នឹងហើយអញ្ចឹងបើនិយាយមកវិញនេះញាតិញោមពុតបរិស័ទមានចិត្តសទ្ធាជ្រះថ្លាដឹកនាំប្រម៉ែប្រមុំផ្ដុំប្រមោលបងប្អូនមកធ្វើបុណ្យហ្នឹងក៏ដោយសារមានចិត្តសទ្ធាដែរព្រោះចិត្តលោកចែកចេញជា2មានអហេតុកចិត្តជាអកុសលនឹងអហេតុកចិត្តជាកុសលអហេតុកចិត្តជាអកុសលនឹងញ៉ាំងសត្វនឹងឲ្យកំណាញ់มันអាចមាននៅការលះបង់បានមាននៅមច្ឆរិយៈសេចក្តីកំណាញ់ក្រាញរនៀលនៅក្នុងជីវិតនៃការរស់នៅប៉ុន្តែប្រសិនបើចិត្តទាំងឡាយនេះប្រព្រឹត្តទៅនៅក្នុងអហេតុកចិត្តជាកុសលទោះបីមានផ្ទាំងសេពទោះបីមានឧបសគ្គបែបណាក៏ដោយក៏ជំនះនៃការធ្វើល្អនឹងបានដែរដែលលោកប្រោតថាជាចិត្តប្រកបដោយសទ្ធាសទ្ធាការជឿពិតប្រាកដយល់ឃើញច្បាស់ថាបើអាត្មាអញធ្វើល្អរមែងបានផលល្អបើអាត្មាអញធ្វើអំពើក៏រមែងបានផលអាក្រក់អពុកម្ដាយជាអ្នកមានគុណបានដល់ការចិញ្ចឹមបីបាច់ថែរក្សាការពៀពលិកម្មចំពោះកូនចៅប្រុសស្រីអស់ជីវិតទៅមិនដឹងទៅកើតទីណាទេការចិញ្ចឹមកូនជូនកើតវាមានអំពើល្អខ្លះមានអំពើអាក្រក់ខ្លះល្អនឹងវាមិនជាបញ្ហាអីទេប៉ុន្តែអំពើអាក្រក់នោះដែលជាបញ្ហាញ៉ាំងចិត្តញ៉ាំងកតញ៉ាំងសតិញ៉ាំងចិត្តកំណត់របស់បុគ្គលអ្នកមានគុណនឹងទៅកើតទីដែលមិនសមគួរចំណុចដែលថាមិនទៅកើតនៅក្នុងទីដែលសមគួរហ្នឹងដែលលោកសំដែងថាមានតែការធ្វើបុណ្យពីបុគ្គលអ្នកនៅរស់ទេញាតិញោមប្រជាពុទ្ធបរិស័ទប្រសិនបើបុគ្គលអ្នកនៅរស់នេះអត់បាននាំគ្នាធ្វើបុណ្យសន្តានជាតកិណាទានជាតកិណាកិច្ចជាតកិណាកម្មមកទេជីវិតរបស់គាត់នឹងដឹងបឹងវិណាទេកាយយើងនៅទៅជាប្រពន្ធម្ដាយពេលដែលយើងមានកូនមានចៅក៏ពឹងឪពុកម្ដាយមានផ្ទះមានសម្បែងក៏ពឹងឪពុកម្ដាយដល់តែពេលម៉ែឪស្លាប់បាត់បង់ជីវិតទៅកាលណា
ក៏ប៉ឹងគាត់ថែមទៀតដែលអាត្មាលើកឡើងថាការកោតនៅតូចបឹងឪពុកម្ដាយចិត្តអ្វីដែលយើងអាចតបស្នងសងគុណគាត់បានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសំដែងថាមានតែមួយទេនៅពេលដែលគាត់រស់រៀនមានជីវិតធ្វើល្អជូនគាត់គោរពបម្រើដោយការគោរពឲ្យតម្លៃនិងការឲ្យលំទោនចំពោះគាត់នៅពេលដែលគាត់លះលោកនេះទៅកាន់លោកទាំងកាយកម្លាំងចិត្តនឹងច្រើនណាស់តម្រុំបានកើតចេញជាបំណងធនធានកម្លាំងកាយកម្លាំងចិត្តគ្រប់សពបែបយ៉ាងទៅកើតចេញជាបំណងហើយបំណងរបស់យើងនៃការធ្វើបុណ្យគឺចង់បានបុណ្យដល់បុគ្គលស្លាប់អញ្ចឹងដើម្បីបានបុណ្យដល់គាត់តើគូធ្វើបែបម៉េចអ្វីដែលយើងអាចធ្វើជូនគាត់បានទី1ញោមញាតសាទស័ព្ទបរិសស្រីប្រុសជាតិពុទ្ធបរិស័ទកិច្ចខាងដើមនៃពិធីបុណ្យត្រូវសម្អាតកាយសម្អាតចិត្តរៀបចំខ្លួនឲ្យស្អាតញាតញោមទៅពិធីកិច្ចផ្សេងផ្សេងមង្គលការជប់លៀងឡើងផ្ទះខួបកំណើតសិតតែត្រូវការតុបតែងខ្លួនអីចុះហេតុអីបានត្រូវបុណ្យមិនត្រូវការតុបតែងខ្លួនអញ្ចឹងបានលោកសម្រាប់ត្រូវការតុបតែងឲ្យស្អាតតុបតែងខ្លួនសម្អាតកាយឲ្យស្អាតផូរផង់មកដល់ត្រូវជំរះចិត្តទៀតជំរះចិត្តរឿងដតីខាងក្រៅទុកមួយកដោបសិនបានន័យថាទុកមួយឡែកសិនក្នុងពិធីបុណ្យវិរៈនៃការធ្វើបុណ្យត្រូវចាំអារម្មណ៍តម្កល់សតិស្មារតីនៃការធ្វើបុណ្យនឹងដោយការគោរពតាមការដឹកនាំពីលោកអាចារ្យចាប់ផ្ដើមបទនមស្ការត្រូវនមស្ការជាមួយគាត់ចាប់ផ្ដើមសមាទានសិលត្រូវសមាទានសិលជាមួយគាត់ចាប់ផ្ដើមនឹងស្ដាប់ប្រសងចម្រើនព្រះបរិត្តញាតិញោមត្រូវស្ដាប់ដោយការគោរពចាប់ផ្ដើមសម្ដែងពធទេសនាញាតិញោមត្រូវការស្ដាប់ដោយការគោរពទាំងអស់នឹងទៅប្រព្រឹត្តទៅជាបុណ្យមិនដល់ពេលនមស្ការកែគ្នាម្ដងលោកសមាទានសិលកែគ្នាម្ដងទៀតចាប់ផ្ដើមលោកចម្រើនព្រះបរិត្តកែគ្នាម្ដងទៀតចាប់ផ្ដើមទេសនាកែម្ដងទៀតចប់ទេសនាកែម្ដងទៀតដល់ទៅពេលចាប់ផ្ដើមវេរចង្ហាន់ប្រសងកែម្ដងទៀតរវល់តែកែគ្នាអារម្មណ៍ធ្វើបុណ្យអត់មានទេខ្ញុំអត់មានទេអញ្ចឹងត្រង់ណាទៅដែលនាំទៅថាខ្ញុំស្រឡាញ់ឪពុកម្ដាយខ្ញុំចង់បានបុណ្យជូនគាត់អញ្ចឹងបើយើងអ្នកធ្វើបុណ្យអមេរិកគាត់ចំពោះបុណ្យផងហ្នឹងតើសួរថាឪពុកម្ដាយគាត់ស្រឡាញ់បុណ្យជាមួយយើងអត់គាត់ត្រេកអរផលបុណ្យជាមួយយើងអត់អត់ទេញាតិញោមអញ្ចឹងគឺត្រូវតែនាំគ្នាសង្រួមទោះបីរវល់ទោះបីយ៉ាងណារឿងសម្អាតកាយស្រួលណាស់មុជទឹកផាត់ម្សៅប៉ាត់ម្សៅបាញ់ទឹកអប់ថែមក្រែមស្លៀកពាក់ស្អាតមកស្រួលប៉ុន្តែនៅពេលដែលយើងជំរះចិត្តនៃការធ្វើបុណ្យប្រពៃចំពោះគុណឪពុកម្ដាយគឺជាការលំបាកពីព្រោះយើងដឹងហើយថាការងារផ្សេងៗក្នុងពិធីបុណ្យវារវល់ប៉ុន្តែរវល់យ៉ាងណាក៏ឲ្យរវល់ដល់ថ្នាក់ផ្លេចបុណ្យញាតិញោមរឿងផ្លេចបុណ្យជាទូសំខាន់ណាក្នុងពេលបុណ្យខំណាស់មួយម៉ោងពីរម៉ោងចាប់ហើយហើយចាប់ពីពេលបុណ្យនឹងទៅគឺពិធីញាតិញោមអាចធ្វើបានគ្រប់ពេលគ្រប់វេលានឹងគឺចំណុចញាតិញោមចង់បានបុណ្យត្រូវមកសម្អាតកាយសម្អាតចិត្តចូលមកធ្វើបុណ្យដោយសទ្ធាជ្រះថ្លា
ប្រារព្ធចំពោះគុណឪពុកម្ដាយដែលការធ្វើទានអ្នកញាតិញោមនមស្ការបានប៉ុណ្ណឹងតិចសមាទានសើបានប៉ុណ្ណឹងតិចញាតិញោមស្ដាប់ព្រះប្រាប់បានប៉ុណ្ណឹងតិចអាញាតិញោមពុទ្ធបរិស័ទស្ដាប់ពធទេសនាបានប៉ុណ្ណឹងតិចនឹងសំប៉ុណ្ណឹងញោមសំប៉ុណ្ណតបតបញឹកញាតិញោមញោមបកាសជាប៉ុណ្ណហើយប៉ុណ្ណឹងយើងធ្វើដោយការគោរពទៅខ្លួនឯងផ្ទាល់ព្រោះប៉ុណ្ណតេកិណានុពទាននេះអ្នកដតីមិនអាចមកធ្វើជំនួសយើងបានទេញាតិញោមកុំអាងញាតិសម្ដានគេមកធ្វើជំនួសកុំអាងលោកអាចារ្យដឹកនាំជំនួសត្រឹមដឹកនាំត្រូវធ្វើជំនួសបានបំត្រឹមតែគាត់បានបំត្រឹមតែយើងទេក្រុមញាតិរបស់យើងនេះអត់ត្រេកអរជាមួយយើងទេអញ្ចឹងបើចង់បានបំដល់ខ្លួនឯងផ្ទាល់បើចង់បានបំដល់ឪពុកម្ដាយត្រូវធ្វើបំខ្លួនឯងផ្ទាល់សមាទានចេះក្តីមិនចេះក្តីការគោរពធ្វើទានចេះក្តីមិនចេះក្តីគោរពចំពោះខ្លួនឯងផ្ទាល់ញាតិញោមណាគោរពផ្ទាល់ធ្វើផ្ទាល់ស្ដាប់ផ្ទាល់និយាយផ្ទាល់ហ្នឹងឯងដែលលោកសំដែងថាទីកណ្ដាលទើសិនអ្នកយើងបំពេញហើយយើងបានបន់ហើយលើកឡើងជាបន់ហ្នឹងបញ្ជូនទៅដល់ឪពុកម្ដាយបញ្ជូនយ៉ាងម៉េចបញ្ជូនតាមរយៈការថាតាមតាមវេតាមអតិទាំងវោញាតិណងហោតោសុគតាហោតោញាតិយោទាននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយជាអ្នកដល់នៅសេចក្តីសុខចោះហ្នឹងហ្នឹងទី1ឯងបើចង់បានបុណ្យដល់គាត់បានន័យថាមកធ្វើបុណ្យនរឯងផ្ទាល់ហើយអតិសផលទៀតដល់នរឯងផ្ទាល់ទី2ញោមញាតិប្រជាពុទ្ធបរិស័ទត្រូវធ្វើតាមរយៈបុគ្គលអ្នកមានសិលណែនិមន្តព្រះសង្ឃ9ព្រះអង្គ8ព្រះអង្គ9ព្រះអង្គនឹងមកគឺបុគ្គលនោះសំដែងចំណាំថាលោកជាអ្នកមានសិលមិនមែនចំពោះបុគ្គលណាមួយឡើយមិនមែនលោកកូនមិនមែនលោកក្មួយមិនមែនលោកចៅព្រះសង្ឃឲ្យតែព្រះសង្ឃមកគឺស្ឡស្អាតដោយពិធីបន់នឹងអត់មានសម្គាល់ថាអេលោកចៅលោកកូនមកទេព្រោះគាត់និមន្តព្រះសង្ឃនិមន្តព្រះសង្ឃ8អង្គអាត្មាតែងតែប្រាប់ញាតិញោមតែមុនប្រសងមកថាញោមមិនកំងលោកទេលោកចេះដឹងខ្លួនឯងពេកផ្ទះម៉ែឪគេបើមិនអោយកូនគេទៅបុណ្យវាមិនសមគេដឹងពេកមិនចាំតែគុណខ្ញុំកណាសុំមុនលោកកូនមកអង្គមកតែគុណខ្ញុំកណាសុំមុនលោកគួយមកអង្គមកមិនទេមិនទេអានឹងហើយឲ្យឈ្មោះថាជាបាដិបុគ្គលិកទៀតចំពោះកូនចំពោះក្មួយហ៎ញាតិញោមបារមន្តប្រសា8អង្គមកអាត្មាដឹងឯងអង្គណាគេត្រូវទៅកូនចៅគេបងប្អូនគេមិនមែនឲ្យបងប្អូនគេផ្ទះគេបន់ប៉ុណ្ណីឲ្យតែផ្សេងទៅទេណាញោមអាហ្នឹងជាមេគេគេគ្រប់ក្រុមអញ្ចឹងហើយញាតិញោមធ្វើទៅថ្ងៃហ្នឹងអញ្ចឹងនិមន្តប្រសងព្រោះញោមចាស់ហើយក៏តែនិមន្តប្រសងនិមន្ត8អង្គអត់មានរើសអង្គណាទេទោះបីចាត់អង្គណាមកក៏ទទួលដោយសទ្ធាហ្នឹងតែបើបានលោកកូនមកបានលោកចៅមកវារឹតតែសធាទៀតណាញោមមិនចឹងញាតិញោមមានមុននឹងកំងអាត្មាទេអត់មានកំងទេណាអត់មានកំងទេមើលកំងមករាចម្រៀងមិនទៅហើយកំងចង់បានខេមរៈស្រីមុនចុះបើខេមរៈមុនមកយកខេមមកបំកើតណាញោមលោកដូចគ្នាបើញោមកំងចង់អត់នេះទៅនោះនឹងហើយគេឲ្យឈ្មោះថាជាបដិបុគ្គលិកទៀនទៀនចំពោះមិនសូវបានផលច្រើនទេណាញោមតែបើធ្វើដូចញោមឯហ្នឹងអញ្ចឹងបានផលច្រើន
និមន្តព្រះសង្ឃមកព្រះសង្ឃ8អង្គ9អង្គនឹងមកអត់មានចំពោះពីណាទេអញ្ចឹងហើយបានបន់អញ្ចឹងញាតិញោមត្រូវធ្វើការទៀននេះជាមួយព្រះសង្ឃនឹងរំលែកបានផលច្រើនទី3បុគ្គលអ្នកស្លាប់ចាំទទួលត្រេកអរផលបុណ្យពីកូនចៅប្រុសស្រីដោយបិតិសោមនស្សរីករាយបានន័យថាឃើញកូនឃើញចៅបានមកធៀបធ្វើបុណ្យគាត់ចាំបាត់តាមនមោទនាមយៈកើតចេញពីការគោរពនិងអនុមោទនាបុណ្យកុសលពីកូនចៅប្រុសស្រីនោះបុណ្យបញ្ញត្តិយមបានធ្វើត្រឹមត្រូវតាមពាក្យឯណាកិច្ចទាំង3នេះហើយមានការប្រតិបត្តិទៅនឯផ្ទាល់និងការអត់ទើផលទៀតផ្ទាល់មានការធ្វើទៀងជាមួយបុគ្គលអ្នកមានសិលនិងមានបុគ្គលអាស្រ័យចាំទទួលត្រេកអរផលបុណ្យបុណ្យតេកេណាមនុពតិរបស់ញាតិញោមមិនថា7ថ្ងៃមិនថា100ថ្ងៃមិនថា1ឆ្នាំមិនថា7ឆ្នាំទេរមែងបានបុណ្យដល់បុគ្គលអ្នកស្លាប់ជាជាពំខានសមនមោទនាបញ្ចប់ពធទេសនាប៉ុណ្ណឹងញាតិញោមមិនបន្តទៀតទេព្រោះអាត្មាទេសអស់ហើយទេសអស់ហើយស្រែកសំឡេងអស់ហើយព្រោះមីក្រូតឹងតឹងនិយាយអញ្ចឹងអាត្មាផ្ដាសាយផងបើមិននិយាយឲ្យខ្លាំងទេទេសមិនចេញទេណាញោមទេសមិនចេញទេអញ្ចឹងគឺមានប្រមាណប៉ុណ្ណឹងណាញោមពធទេសនាលើកឡើងជាបកិណ្ឌកធរតិចខាងដើមនៃពធន្នឹងផងហើយបូករួមជាមួយនឹងតេកេណានុពតិរបស់ញាតិញោមផងសម្រាប់បានជាបុណ្យកុសលដ៏ប្រសើរសម្រាប់រួមគ្រប់ប្រាណគ្រប់ទុកគ្នាទាំងអស់បានចំណាយនៅក្នុងកម្មវិធីបុណ្យនេះសូមលើកឡើងជាបញ្ញត្តិនិធិដ៏ប្រសើរឧទ្ទិសជូនចំពោះបព្វការីជនទាំងឡាយពលគមេតាបៃតាគ្រប់ឧបជាយាចារ្យញាតិនៅក្នុងសង្សារវត្តបានលះលោកនិតកានលោកខាងមុខទោះបីយូរយានណាមកហើយក្តីឆាប់ឆាប់នោះក្តីសូមបព្វការីជនទទួលត្រេកអរផលបុណ្យអំពីកូនចៅប្រុសសិស្សបានទៅកើតនៅក្នុងសុគតិភពជាភយយោភាពដោយដែលជានិបុននេះផងចោះមួយចំណាយទៅចំពោះញោមញាតិម្ចាស់ទាំងប្រធានដើមបុណ្យញាតិញោមប្រជាពុទ្ធបរិស័ទទូទៅដែលបានអញ្ជើញចូលរួមស្ដាប់ពធទេសនារៀបចំពិធីបុណ្យនេះសូមទទួលបាននូវសេចក្តីសុខសេចក្តីចម្រើនទូទានមានបានដាក់ចុះដោះឡើងប្រកបប្រកបអ្វីបានកិច្ចការងារអ្វីបានជោគជ័យគ្រប់ភារកិច្ចការងារទេវតាឆ្នាំចាស់ទេវតាឆ្នាំថ្មីជួយប្រោះព្រំសិទ្ធិពរជ័យជាពិសេសសកតេវន្តោសហសលេនតោតបច្ចៈខំវិសោធយីស្ដេចញាទេវអានមានប្រអន្តេត្រីក្តីដែលមានចក្ខុតបផ្នែកតបជួយបង្អោជួយមើលថារសាឲ្យពោឲ្យចរញាតញោមស្រីប្រមម្ចាស់ទានប្រធានដើមបំបានសាប្រកបនឹងសេចក្តីសុខជុំប្រទេសនៅពុទ្ធវរមង្គលពរ89ប្រការគឺអាយុវណ្ណៈសុខៈរស្មី3ប្រការមនុស្សទេវតាអស្ចារ្យព្រះនិព្វានទីបំផុតនៃជាសម្បបានជាការរួចផុតចាក់ទុកគ្រប់គ្រប់គ្នាកំបីឃ្លៀងឃ្លាតឡើយសមនមោទនីការសម្ដែងនៅពធទេសនាបញ្ចប់តែប៉ុណ្ណេះឯងអេវាំងสาธุสาธุตรอนมานแต่ลืมพอเตือนมาจงเตือน
ក្រាញសំតែព្រះBye-bye.